កីឡាហុងមេ Flash News សូមស្វាគមន៍ថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាបានណែនាំទៅដល់មន្ត្រីរៀបចំការប្រកួតកីឡាសិស្សឧត្តមសិក្សាថ្នាក់ជាតិប្រចាំឆ្នាំ2024នេះអាដាមវត្តចម្រើនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានណែនាំនូវចំណុចសំខាន់សំខាន់ទៅដល់មន្ត្រីជំនាញឲ្យត្រួតពិនិត្យបន្ថែមលើការងារពាក់ព័ន្ធនិងដំណើរការត្រៀមការប្រកួតកីឡាសិស្សឧត្តមសិក្សានិងមជ្ឈមសិក្សាបច្ចេកទេសថ្នាក់ជាតិដែលនឹងដំណើរការប្រកួតពីថ្ងៃទី18ដល់ថ្ងៃទី27ខែឧសភាខាងមុខនេះនៅក្នុងរាជធានីភ្នំពេញដែលមាន13ប្រភេទកីឡានៅក្នុងកិច្ចប្រជុំគណៈកម្មការកណ្ដាលទទួលបន្ទុករួមអេដាមវត្តចម្រើនបានជំរុញឲ្យមន្ត្រីប្រកាន់ភ្ជាប់នៅទួលនីតិភារកិច្ចរបស់ខ្លួនឲ្យបានខ្ជាប់ខ្ជួននិងដោះស្រាយនូវរាល់បញ្ហាដែលកើតមានឡើងឲ្យបានទាន់ពេលវេលាដើម្បីជំរុញឲ្យការរៀបចំព្រឹត្តិការណ៍កីឡាមួយនេះដំណើរការដោយរលូននិងជោគជ័យអេដាមបានណែនាំឲ្យសម្របសម្រួលគ្នានៅក្នុងការងារជាក្រុមនីមួយៗឲ្យបានច្បាស់លាស់អាដាមក៏បានជំរុញឲ្យគណៈកម្មការរៀបចំត្រួតពិនិត្យឡើងវិញនៅចំនួនមន្ត្រីរៀបចំការប្រកួតត្រូវមានចំនួន 1/3 នៃចំនួនប្រតិភូកីឡាករកីឡាករនីចូលរួមផងដែរលោកហ៊ុតសេនត្រីប្រធាននាយកដ្ឋានរៀបចំនិងគ្រប់គ្រងព្រឹត្តិការណ៍កីឡាបានបញ្ជាក់ថានាយកដ្ឋានសហការជាមួយនឹងសហព័ន្ធកីឡាជាតិទាំង13ដើម្បីរៀបចំការប្រកួតនេះដែលមាន13ប្រភេទកីឡាស្មើទៅនឹង103វិញ្ញាសាដែលមានប្រតិភូគ្រូបង្វឹកកីឡាករកីឡាករនីសរុបចំនួន1764នាក់មកពី45គ្រឹះស្ថានឧត្តមសិក្សាកីឡាករជម្រើសជាតិកាយវប្បកម្មចំនួន5នាក់ចេញដំណើរទៅប្រជែងមេដាយពីការប្រកួតជើងឯកអាស៊ីអាគ្នេយ៍នៅក្នុងប្រទេសឡាវក្រុមកីឡាករ5នាក់និងគ្រូបង្វឹកចំនួន2នាក់បានចេញដំណើរពីមាតុប្រទេសហើយដើម្បីចូលរួមការប្រកួតកីឡាកាយវប្បកម្មជើងឯកអាស៊ីអាគ្នេយ៍លើកទី18នៅក្នុងប្រទេសឡាវដែលនឹងជុំមកដល់ពីថ្ងៃទី16ដល់ថ្ងៃទី20ខែឧសភាឆ្នាំ2024នេះកីឡាករជម្រើសជាតិកាយវប្បកម្មស្រឿនរាជបានប្រាប់ពីការហូបចុកដើម្បីពង្រឹងសាច់ដុំមុនឈានទៅដល់ការប្រកួតអាស៊ីអាគ្នេយ៍នេះថាការហូបចុកពោទៅដល់រាងកាយគឺមួយថ្ងៃចំណាយអស់$25ដុល្លារសហរដ្ឋអាមេរិកហើយបើនិយាយពីពងមាន់វិញចន្លោះពី600ទៅ800គ្រាប់នៅក្នុងមួយខែមួយខែហើយរយៈពេល6ខែនេះក្រុមកីឡាករទាំង5នាក់បានប្រឹងប្រែងធ្វើការហ្វឹកហាត់ហើយបើគិតជាមធ្យមវិញមួយខែមួយខែត្រូវចំណាយចន្លោះពី500ទៅ600ដុល្លារសហរដ្ឋអាមេរិកសម្រាប់ការហូបចុកពោះទៅដល់រាងកាយព្រោះថាកីឡានេះគឺត្រូវការជាចាំបាច់នៅផ្នែករបបអាហារនៅក្នុងនាមជាកីឡាករជម្រើសជាតិដាច់ខាតត្រូវតែដាក់គោដៅនិងប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តថាធ្វើយ៉ាងណាប្រជែងឲ្យបានមេដាយយកមកជូនជាតិមាតុភូមិការប្រកួតនេះមាន11ប្រទេសគណៈកីឡាករកម្ពុជាទាំង5នាក់នោះរួមមានទី1កីឡាករស្រិនរាជកីឡាករឈឹងនូរ៉ាកីឡាករឆេងច័ន្ទកកដាកីឡាករជីមចន្ទានិងកីឡាករខាន់ឆៃយ៉ារួមជាមួយនឹងលោកទឹកប៊ុនវីចៅក្រមនិងលោកស្រីអេមីសារីរមជាគ្រូបង្វឹកកម្ពុជាត្រៀមការប្រកួតកីឡាប៉ារ៉ាបូលីងជើងឯកកម្ពុជាបើកទូលាយលោកចចតាន់នាយកបច្ចេកទេសអន្តរជាតិជាជនជាតិម៉ាឡេស៊ីបានចុះមកត្រួតពិនិត្យមើលបច្ចេកទេសទីលានប្រកួតនិងការវឹកហាត់របស់អត្តពលិកពិការកម្ពុជាដើម្បីត្រៀមធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាប៉ារ៉ាបូលីងជើងឯកកម្ពុជាលក្ខណៈបើកទូលាយពីថ្ងៃទី21ដល់ថ្ងៃទី27ខែមិថុនាខាងមុខនៅទីលាន Probo Sport Calendar Mall ក្នុងរាជធានីភ្នំពេញ
លោកឆាយគីអគ្គលេខាធិការសហព័ន្ធកីឡាប៊ូលីងកម្ពុជាបានបញ្ជាក់ថាលោកចាញ់តានបានមកកម្ពុជាពីរបីដងហើយដែលលោកបានពិនិត្យមើលទីលានប្រកួតផងនិងបានអភិវឌ្ឍកីឡាករកលក្ខណីពិការភាពរបស់កម្ពុជាផងដែរនាយកបច្ចេកទេសអន្តរជាតិបានបង្ហាញពីការភ្ញាក់ផ្អើលចំពោះអត្តពលិកកម្ពុជា20នាក់ដែលទើបនឹងចាប់ផ្ដើមធ្វើការហ្វឹកហាត់បាន2ខែតែល្អប្រសើរច្រើនដើម្បីជំរុញឲ្យការរៀបចំព្រឹត្តិការណ៍មួយនេះគឺតាមស្របតាមស្តង់ដារនិងឆ្លើយតបតាមលក្ខខណ្ឌប្រកួតជាដើមអគ្គលេខាធិការរូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើមានការហ្វឹកហាត់រៀងរាល់ថ្ងៃទីនោះការអភិវឌ្ឍបច្ចេកទេសរបស់អត្តពលិកពីការកម្ពុជានឹងកាន់តែល្អប្រសើរច្រើនជាងនេះចំពោះប្រទេសដែលបានចុះឈ្មោះចូលរួមប្រកួតរួមមានសាធារណរដ្ឋកូរ៉េចិនជប៉ុនសាធារណរដ្ឋឆេកហ្វីលីពីនថៃឥណ្ឌាម៉ាឡេស៊ីនិងម្ចាស់ផ្ទះកម្ពុជាដោយមានអត្តពលិកពីការប្រមាណ100នាក់និងមន្ត្រី30រូបផ្សេងទៀតអបអសាទរក្រុមបាល់ទាត់យុវជនវិទ្យាល័យរុស្សីកែវដែលបានឈ្នះជើងឯកបាល់ទាត់អាយុក្រោម18ឆ្នាំរាជធានីភ្នំពេញក្រុមបាល់ទាត់យុវជនវិទ្យាល័យរុស្សីកែវបានក្លាយទៅជាម្ចាស់ជើងឯកបាល់ទាត់អាយុក្រោម18ឆ្នាំរាជធានីភ្នំពេញបន្ទាប់ពីបានយកឈ្នះទៅលើក្រុមយុវជនវិទ្យាល័យជាស៊ីមសាមគ្គី 8-0 នៅឯទីលានវិទ្យាល័យបឹងត្របែកថ្លែងនៅក្នុងឱកាសបិទការប្រកួតលោកអុកចន្ទាអនុប្រធានមន្ត្រីអប់រំយុវជនកីឡារាជធានីភ្នំពេញបានកោតសរសើរនិងវេទតម្លៃខ្ពស់ចំពោះប្រតិភូដឹកនាំក្រុមកីឡាបាល់ទាត់យុវជនដែលបានខិតខំបង្កើតក្រុមហើយចូលរួមប្រកួតជើងឯកនេះពេលនេះដែលជាកាយវិការនិងការចូលរួមដោយស្មោះនៅក្នុងការកសាងនិងអភិវឌ្ឍវិស័យកីឡានៅរាជធានីភ្នំពេញនិងជំរុញដល់យុវជនឲ្យចូលរួមហាត់ប្រាណនិងលេងកីឡាទៅតាមប្រភេទដែលពួកគេចូលចិត្តនិងចូលរួមកាត់បន្ថយនៅអំពើអបាយមុខដែលបង្កឡើងនៅក្នុងសង្គមអនុប្រធានមន្ត្រីក៏បានលើកទឹកចិត្តទៅដល់កីឡាករដែលទទួលបានលទ្ធផលនិងមិនទទួលបានជ័យជំនះទាំងអស់ត្រូវយកចិត្តទុកដាក់បង្កើនសមត្ថភាពនិងបន្តការហ្វឹកហាត់ដើម្បីត្រៀមចូលរួមប្រកួតថ្នាក់ជាតិនៅក្នុងកម្មវិធីផ្សេងៗរបស់សហព័ន្ធកីឡាជាតិនាពេលខាងមុខដើម្បីបន្តការអភិវឌ្ឍវិស័យកីឡាបាល់ទាត់ឲ្យរីកចម្រើនគូបញ្ជាក់ថាចំណាត់ថ្នាក់លេខ1បានទៅលើវិទ្យាល័យរុស្សីកែវលេខ2វិទ្យាល័យជាស៊ីមសាមគ្គីលេខ3វិទ្យាល័យជាស៊ីមជ្រោយចង្វានិងលេខ3ស្ទួនបានទៅលើក្រុមវិទ្យាល័យសវណ្ណភូមិសាខាស្ទឹងមានជ័យងាកមកចាប់អរំព័ត៌មានកីឡាអន្តរជាតិឯនោះវិញកាលពីយប់មិញអាល្លឺម៉ង់គេបានប្រកាសបញ្ជីឈ្មោះកីឡាករត្រៀមការប្រកួត UEFA Euro 2024ហើយអ្វីដែលពិសេសនោះគឺក្នុងនោះអ្នកចាំទីមានដល់ទៅ4រូបលោក Julian Nagelsmann គ្រូបង្វឹករបស់ក្រុមជម្រើសជាតិអន្តរជាតិដែលអាល្លឺម៉ង់បានបញ្ចេញបញ្ជីឈ្មោះកីឡាករបឋមត្រៀមការប្រកួត UEFA Euro ប្រចាំឆ្នាំ2024ហើយកាលពីយប់មិញគណៈអ្វីដែលភ្ញាក់ផ្អើលនោះគឺលោកបានត្រៀមអ្នកចាំទីរហូតដល់ទៅ4រូបឯណោះនៅក្នុងឋានៈជាម្ចាស់ផ្ទះសម្រាប់ព្រឹត្តិការណ៍កីឡាបាល់ទាត់ដ៏ធំរៀងរាល់4ឆ្នាំម្ដងប្រចាំទ្វីបអឺរ៉ុបមួយនេះកីឡាករដែលបានជាប់ឈ្មោះទៅលេង UEFA Euro ឆ្នាំនេះមានខ្សែការពី9នាក់ខ្សែបំរើនិងខ្សែប្រយុទ្ធមានចំនួន14នាក់និងអ្នកចាំទីមានរហូតដល់4នាក់ឯណោះដូចជាអ្នកចាំទី Alexander Nobel មកពីក្រុម Stuttgart អ្នកចាំទី Mannheimer របស់ក្រុម Bayern Munich អ្នកចាំទី Mark Under Ter Stegen មកពីក្រុម Barcelona និងអ្នកចាំទី Oliver Bumman មកពីក្លឹប Hoffenheim គណៈកីឡាករដែលបានជាប់ឈ្មោះទាំងនោះភាគច្រើនមកពីក្លឹប Bayern Munich និងក្លឹប Stuttgartនៅពេលគេសួរថាតើហេតុអ្វីបានជាលោកត្រូវប្រើអ្នកចាំទីដល់ទៅ4នាក់នៅក្នុងព្រឹត្តិការណ៍នេះលោក Julian Nagelsmann បានឆ្លើយយ៉ាងខ្លីថាខ្ញុំគិតថាវាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការហ្វឹកហាត់
សូមបញ្ជាក់ថាតារាឆ្នាំឆ្នាំចំនួន3រូបដែលបានឈ្នះពាន World Cup កាលពីឆ្នាំ2014ដូចជា Thomas Muller, Toni Kroos រួមជាមួយនឹង Manuel Neuer ផងនោះក៏ស្ថិតនៅក្នុងបញ្ជី27អ្នកដំបូងនេះផងដែរដែលនឹងត្រូវកាត់ចេញមកត្រឹម26អ្នកមុនព្រឹត្តិការណ៍មកដល់គណៈអាឡម៉ង់នៅថ្ងៃបើកឆាកទី14ខែមិថុនាគឺត្រូវប៉ះជាមួយនឹងក្រុមជម្រើសស្កុតឡែននិងត្រូវប៉ះជាមួយនឹងហុងរីហើយនៅចុងក្រោយនៅក្នុងពូល A នឹងគឺត្រូវប្រជែងពិន្ទុជាមួយនឹងក្រុមជម្រើសជាតិស្វីសរឿងរ៉ាវរបស់បាយុមនីជាមួយនឹងលោកថូម៉ាស់ទូឆែលដែលបានប្រកាសចែកផ្លូវគ្នាកាលពីដើមខែកុម្ភៈឥឡូវនេះរឿងការចែកផ្លូវគ្នានេះប្រហែលជាអាចនឹងមានការត្រូវរ៉ូវគ្នាដោយអាចនឹងតកុងត្រារហូតដល់ឆ្នាំ2026រឿងរ៉ាវនៃការចាក់ចែងពីទឹកដីអាលៀនអារណារបស់លោកធូម៉ាស់ឃូឆែលពីទួលនីតិជាគ្រូបំបកក្លឹបយកអាឡម៉ង់បាយុមនីកនៅបំណាច់រដូវកាលនេះជិតមានការប្រែប្រួលហើយក្រោយពីភាគីទាំងពីរបានបកកិច្ចចរចាអរិយពេលមួយថ្ងៃពេញកាលពីថ្ងៃប្រហែលម្សិលមិញរបាយការណ៍ចុងក្រោយរបស់សារព័ត៌មានមួយចំនួនបានចុះផ្សាយថាភាគីទាំងពីរហាក់បានប្ដូរចិត្តវិញហើយនឹងខិតកន្តគៀកនៅក្នុងការចុះកិច្ចសន្យាថ្មីនៅក្នុងពេលឆាប់ៗខាងមុខនោះគណៈកិច្ចសន្យានោះគឺអាចមានសុពលភាពរហូតដល់ឆ្នាំ2026កាលពីខែកុម្ភៈកន្លងទៅបាយុមនីកនិងលោកធូម៉ាស់ឃូឆែលបានសម្រេចចិត្តចែកផ្លូវគ្នានៅបំណាច់រដូវកាល2023-2024 នេះបើទោះបីជាកិច្ចសន្យារបស់លោកនៅសល់រហូតដល់ពាក់កណ្ដាលឆ្នាំ2025យ៉ាងណាក៏ដោយបតាមសារព័ត៌មាន The Mirror របស់ប្រទេសអង់គ្លេសបានរាយការណ៍ក៏ដូចជាបញ្ជាក់ឲ្យដឹងថាកត្តាមួយចំនួនដែលបាយុមនីកបដូរចិត្តឲ្យលោកធូម៉ាស់ទូឆែលបន្តដឹកនាំក្លឹបវិញនៅពេលនេះដោយសារតែក្លឹបមានការកើនឡើងទម្រង់លេងល្អប្រសើរឡើងវិញជាពិសេសពួកគេលេងបានយ៉ាងល្អទល់នឹងក្រុមអាត្រិសរៀលម៉ាឌ្រីដទោះបីជាពួកគេធ្លាក់ត្រឹមវគ្គតក្កដាផ្ដាច់ព្រាត់ពេលរង្វាន់ UEFA Champions League ក៏ដោយកត្តាសំខាន់មួយទៀតគឺការព្យាយាមនិងតាក់ទងរកគ្រូបង្វឹកថ្មីមកជំនួសលោកត្រូវបរាជ័យទាំងអស់ដូចជាតាក់ទងគ្រូអាឡម៉ង់គឺលោក Julian Nagelsmann លោក Xabi Alonso និងលោក Raul Rennick ជាដើមទៅថ្នាក់ដឹកនាំរបស់ក្រុមបាយឺម៉ុនីកបានបដូរជំហរជាមួយនឹងលោក Thomas Tuchel វិញសូមបញ្ជាក់ថាលោក Thomas Tuchel បានមកដឹកនាំបាយឺម៉ុនីកកាលពីខែមីនាឆ្នាំ2023កន្លងមកហើយបើគិតមកទល់នឹងពេលនេះដឹកនាំបាន60ប្រកួតនៅក្នុងនោះឈ្នះការប្រកួត37ដងស្មើ8ដងនិងចាញ់15ដងអរគុណសម្រាប់ការគ្រប់គ្រងកាលហងមី Flash News